រដ្ឋមន្ត្រីនគរបាលខេត្តកំពង់ធំត្រូវអគ្គិភ័យឆេកតិចអស់មួយកំណាត់មុខសង្ស័យមានគេលួចដុតខេត្តកំពង់ធំរដ្ឋមន្ត្រីម៉ាក់ហៃលែនដឺពតទឹកប្រាក់ស្រីពីពាន់ពីរជារបស់មន្ត្រីនគរបាលខេត្តកំពង់ធំត្រូវអគ្គិភ័យឆេកអស់មួយកំណាត់មុខទាំងស្រុង កាលពីវេលាម៉ោង1រំលងអធ្រាត្រឈានចូលថ្ងៃទី30វិច្ឆិកា2014សង្ស័យមានគេលួចដុតប្រពន្ធព័ត៌មានពីលោកកឹមសុកមករាយុវភ័យ9ឆ្នាំជាមន្ត្រីនគរបាលខេត្តកំពង់ធំដែលមានប្រពន្ធឈ្មោះយ៉ែមធីរីអាយុ20 9ឆ្នាំដូចគ្នារស់នៅភូមិក្រចាប់សង្កាត់អាចារ្យលក្ខក្រុងស្ទឹងសែនបាននិយាយថានាយកកាត់ហេតុម៉ោង ប្រហែលជាមួយរំលងអធ្រាត្រឈានចូលថ្ងៃទី30វិច្ឆិកា2014កណ្ដាក់ពលលោកកំពុងតែដេកលងលក់យ៉ាងស្កប់ស្កល់ស្រាប់តែមានភ្លើងឆេះឡើងហុយទៅលំនិងមានក្លិនឈ្ងុយក៏នាំគ្នាផ្អើលឆោឡោនាំគ្នាដងទឹកចាក់ពន្លត់តារថយន្តត្រូវភ្លើងឆេះខ្ទេចមួយកំណាត់មុខបាត់ទៅហើយកោះសន្តិភាពសម្រាប់គ្រប់ស្រទាប់វណ្ណៈ